ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាពុទ្ធោប្តីរៀបរាប់ទាំងអ៊ុលដើមកក្រោយប្រពន្ធលាចាកលោកទៅទាំងគ្មានពាក្យលាបន្សល់ត្រឹមកូនតូចយ៉ាងស្រស់ស្អាតចាសប្រិយមិត្តពុកម៉ែបងប្អូនជាច្រើន បានយល់ជ្រាបហើយថាជីវិតគូតែងមានជួបមានព្រាត់មានសបាយរីករាយមានការទុកវាគឺជាច្បាប់ធម្មជាតិដែលមិនអាចកែប្រែបានហើយការបែករឺព្រាត់ខ្លះធ្វើឲ្យយើងឈឺចាប់ហើយពេលខ្លះស្ទើរតែធ្វើឲ្យមនុស្សសម្រេចចិត្តគិតខ្លីទៀតផងព្រោះតែមិនអាចទទួលយកបាននូវដំណឹងអកុសលភ្លាមៗ របស់មនុស្សជាទីស្រឡាញ់ត្រូវព្រាត់ជារៀងរហូតគ្មានថ្ងៃត្រឡប់ដោយឡែកនៅថ្ងៃទី23ខែសីហាឆ្នាំ2021បុរសម្នាក់បានបង្ហាញក្តីឈឺចាប់ទទួលយកស្ទើរតែពុំបានព្រោះតែភរិយាជាទីស្រឡាញ់របស់ខ្លួនបានជួបនៅហេតុការណ៍រន្ធត់មួយរហូតត្រូវឃ្លាតឆ្ងាយជារៀងរហូតភ្លាមៗ ទាំងដែលមិនទាន់បានត្រៀមចិត្តទុកជាមុនសំបីបន្តិចដោយមានការឈឺចាប់ខ្លាំងព្រោះតែបែកភរិយាជាទីស្រឡាញ់ជារៀងរហូតភ្លាមៗបែបនេះបរិយាជាស្វាមីមានកណេះនៃ ហេតុអ្វីដាច់ចិត្តម្ល៉េះអូនសម្លាញ់ក្រែងអូនថានៅរស់ដល់ចាស់ជាមួយបងនោះហេតុអ្វីអូនប្រញាប់ទៅចោលបងយ៉ាងនេះបងចង់ឲ្យអូននៅជាមួយបងមើលអនាគតកូននឹងកូនទៅតែកើតមកនេះពួកគេយំស្រែករកអូនក្នុងនោះដែរឯម្ចាស់កណេះនៃ Facebook ឈ្មោះច័ន្ទសុភិបដែលត្រូវជាប្អូនថ្លៃជន់រងក្រោះក៏បានបង្ហាញអារម្មណ៍នៃការបាត់បង់ថាខ្ញុំសែនក្តុកក្តួលចិត្តនិងសោកស្ដាយខ្លាំងណាស់ដែលបាត់បង់បងស្រីជាទីស្រឡាញ់សឹងមិនគួរឲ្យជឿទាល់តែសោះទោះបីបងជាបងថ្លៃប៉ុន្តែបងគឺជាបងថ្លៃដ៏ល្អបំផុតអាណិតបងប្រុសនិងក្មួយក្មួយខ្លាំងណាស់ សូមឲ្យវិញ្ញាណក្ខន្ធបងស្រីទៅកើតក្នុងសុគតិភពការឃ្លាតចាកឆ្ងាយជារៀងរហូតបានធ្វើឲ្យម្ចាស់កណេះនៃ Facebook មួយមានឈ្មោះសុផាឡាប្រាក់ដែលជាមិត្តភក្តិនារីខាងលើក៏បានសរសេររៀបរាប់ទាំងស្រក់ទឹកភ្នែកថាទឹកភ្នែកខ្ញុំស្រក់ចុះដោយមិនដឹងខ្លួន ពេលខ្ញុំដឹងដំណឹងដល់សែនក្តុកក្តួលពីពួកម៉ាក់ខ្ញុំខ្ញុំសឹងតែមិនជឿនៅព័ត៌មាននេះទេពួកម៉ាក់អើយទើបជួបគ្នាថ្ងៃមុនសោះថាចាំស្បើយកូវីដបន្តិចចាំជួបគ្នាមានរឿងជាច្រើនដែលចង់ពិភាក្សាគ្នាយ៉ាងណាមិញគួរបញ្ជាក់ផងដែរថាបើតាមប្រភពមួយបានឲ្យដឹងថា មូលហេតុដែលនាំឲ្យនារីខាងលើទទួលមរណភាពគឺដោយសារជួបនៅឧបតវៈហេតុធ្លាក់ពីលើចិន្តើពេលកំពុងមានពពោះនៅភ្នំពេញហើយធ្លាក់ឈាមច្រើនរហូតស្លាប់ចំណែកឯកូនត្រូវបានសង្គ្រោះទាន់រឿងរ៉ាវមរណភាពនេះផងដែរបានធ្វើឲ្យមហាជនជាច្រើនជាពិសេស អ្នកប្រើប្រាស់បណ្ដាញសង្គមហ្វេសប៊ុកមានក្តីអាណិតអាសូរដល់នារីរងគ្រោះជាខ្លាំងហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាឲ្យសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបគណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជ